Ok, អញ្ចឹងឆ្លើយសំណួរថាតើ tester box គឺជាអ្វីណាព្រោះអ្នកខ្លះអត់ឃើញ tester box យូធូណាហើយអញ្ចឹងគាត់ភ័យគាត់បារម្ភគាត់ខ្លាចថាអូខ្លាចមាន fake ទេមិនមែនថាអត់មានវាមានណាអញ្ចឹងថារឿងទាំងអស់មួយគឺទិញអ្នកណាដែលទុកចិត្តបានណាហើយជាក់ស្ដែង tester box សម្រាប់ Versace Aero នេះគឺប្រេង Eau de Toilette ណានេះគេដាក់ Eau de Toilette ហ្នឹងហើយប្រេងនេះគឺ Versace ទៅអត់ឈ្មោះ Aero ហ្នឹងឯងហើយ tester box យើងមានគឺតម្លៃ55ណា 100ml free 125ខេតក្រុងអញ្ចឹងចម្ងល់ហ្នឹងគឺ tester box ហ្នឹងរូបរាងវាអញ្ចឹងអោបវាអញ្ចឹងអោបវាគឺកតុងបីកតុងលក្ខណៈថ្នោតធម្មតាហ្នឹងឯងហើយបើfull box វិញដាក់នៅលើ screen គឺវាមានការ workshop គេហៅថា design ពណ៌ color អីអីចឹងទៅជា head ដែលវាថ្លៃជាង tester box ណាពួកគេត្រូវចំណាយទៅលើការ print color ទៅលើការ design ទៅលើដាក់ពណ៌ដាក់អីញ៉ៃញ៉ៃស្អីយ៉ាងមក tester box គឺសាមញ្ញធម្មតាប្រអប់ធម្មតាទេព្រោះមែនតើអានេះគឺគេដាក់ឲ្យតេសទេគេដាក់ឲ្យបើអ្នកនេះទៅសាទៅនៅឃើញគេដាក់ឲ្យតេសដាក់ឲ្យយើងតេសហ្នឹងគឺដាក់ tester box ណាហើយ tester box ហ្នឹងបើនិយាយពីដបវិញគឺដូចគ្នាទេកម្របអីតាមត្រូវយ៉ាងទៅហើយអាហ្នឹងយើងនិយាយតែ specific សម្រាប់ចុយស្អីហ្នឹងសម្រាប់អឺរ៉ូហ្នឹងសម្រាប់អឺរ៉ូហ្នឹងព្រោះអាហ្នឹងវាតាម brand ដែរ brand ខ្លះហ្នឹងវាអាចថាពណ៌តែកម្របនឹងអត់ color ឬក៏អីចឹងទៅហ្នឹងវាតាមទេតែសម្រាប់អឺរ៉ូនេះគឺដូចគ្នាហ្នឹងអា full box ទេគ្រាន់តែវាមានអសគៀនគេដាក់ tester នេះអីចឹងមកឃើញអត់អញ្ចឹងមិនថាវាតាម brand ទេ brand ខ្លះវិញមានដាក់កំណត់ចំណាំទេនៅក្លិននៅ tester box ទៀតដែលប្រហែលងាយស្រួលឲ្យអ្នកដែលគាត់លក់ហ្នឹងគាត់ពន្យល់ប្រាប់ភ្ញៀវអញ្ចឹងណាហ្នឹងអញ្ចឹងគេដាក់អាហ្នឹងឲ្យយើងតេសទេណាអញ្ចឹងគេកាត់បន្ថយចំណាយព្រោះគេទៅ print color ហែក watch ទៅអីព្រោះបើតែដំអីតែគេលក់ទ្រង់ទ្រីធំគេបើសោះឆេ brand គេបោះលក់ពេញពិភពលោកអញ្ចឹងគិតមើលទៅបើចំណេញបើកាត់បន្ថយឧទាហរណ៍ថាចំណេញមកប្រអប់នេះមួយរៀលមកមួយលានដបមិនមួយលានដុល្លារអញ្ចឹងវាជាការចំណេញមួយព្រោះ head power គឺគ្រាន់ដាក់យើងតេសទេបើនិយាយពីក្លិនភាពជាប់អីគឺដូចគ្នាទេគេអាចដាក់យើងតេសគេហៅថារបស់ដែលมันល្អហើយយើងទៅទិញវិញទៅអញ្ចឹងភាពជាប់គុណភាពក្លិនអីគឺ the same ណា code និយាយយើងត្រូវប្រអប់ទេបើយើងនិយាយស្រួលស្ដាប់ទៅហើយតិចតួចទៅលើដបនឹងគេអាចតាមដោយ affirmation box ស្រីប៉ុណ្ណោះអញ្ចឹងយើងអញ្ចឹងមានឱកាសទិញណាព្រោះងាយមានតែ tester box គេមិនចេះតម្លាក់ទេគេផលិតលក់គេជឿនគេផលិតតែ full box ហើយអញ្ចឹងចំនួន full box គេប្រកាសជាច្រើនជាង tester box ណាព្រោះ tester box is not for sale មែនតើគាត់តែ gray market you know ឆានមក Facebook ហើយអាមេជលីនៅបាទ TikTok